ប្រទេសបាយផ្សែងនេះតាមការអង្កេតវាមានពីរប្រភេទមកប្រភេទមួយនេះគឺឃើញផ្កាហើយអាឆ្នាំទៅប្រភេទបុកខ្មែរនោះ អានឹងផ្កាដែរតែមើលអត់តាន់ឥឡូវឆ្នាំនេះមិនដឹងវែងទេណាទៀតទេនេះចាំមើលដើររោមើលសិន ហ្នឹងហើយ បាយផ្សែងនេះគឺឥទ្ធិពលវាគឺតាមជំនឿណា ហើយបើសិនជាតាមឱសថប្រហែលជាធ្វើស្ពងអីហ្នឹងឯង ព្រោះអានេះវាមើមហើលដូចតែពួកបុឈ្នះដែរ ហើយគាត់ថាវាមានផ្កាអញ្ចឹងកុំច្រឡំកញ្ចក់អណ្ដើកណាបងប្អូន ហើយខ្ញុំគេតយូរធម្មខ្ញុំហៅ ហើយខ្ញុំសួរចាស់ចាស់នៅបាត់ដំបងមក ហើយបាយផ្សែងនេះឥទ្ធិពលវាប្រហាក់ប្រហែលជាមួយនឹងនេះ ជាមួយនឹងពពកវិលដែរណា អានឹងការជំនឿណាណា អាសត់គឺប្រហែលជាស្ពងអីហ្នឹង ហើយជំនឿគឺប្រហែលពពកវិលដែរ ស្លឹកវាគឺរាងចែ អានេះគឺម្យ៉ាង អានេះស្លឹកវាច្បាស់ណា ហ្នឹងហើយ អាម្យ៉ាងទៀតស្លឹកស្លេកជាហ្នឹង ហើយបើចង់ឃើញច្បាស់ណា ថាខ្មែរមានឬមិនមានណា អាម្យ៉ាងទៀតនោះ អញ្ចឹងបងប្អូនអាចអញ្ជើញទៅប្រាសាទព្រះវិហារណា បាទហើយសួរ បាទសួរអនុរិយគេគេហៅថាអ្នកអភិរិយគេនឹងទៅថា ចដារបុរាណនៅខាងណា ហើយបងប្អូនចុះតាមចដារបុរាណហ្នឹង ប្រហែលជានិយាយរួមនៅក្នុងចដារឈើហ្នឹងតែម្ដង ហើយមើលចុះហ្នឹងមើលមកខាងស្ដាំដៃឃើញប្រមាណគុំនៅខាងស្ដាំដៃនឹងដីហ្នឹង នឹងជើងចដារក្បែរហ្នឹង គឺឃើញអាអញ្ចឹងប៉ុន្តែអាហ្នឹងជាប្រភេទបោះបុរាណខ្មែរ ពូជមួយហ្នឹងគឺវាស្លឹកវាអត់ច្បាស់ជាងទេរាងស្លេកជាងនេះ ប៉ុន្តែវាទម្រង់ដូចគ្នាអញ្ចឹង ក៏ប៉ុន្តែបើសិនជាយកមកដាំគឺកម្ពស់កម្ពស់វាអត់ខុសគ្នាទេ ក៏ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយថាវា ឆក់ល្វែងឆ្នាំតមិញហ្នឹង 2022 ហ្នឹងគឺថាចេញផ្កាដែរតែអត់បានមើល តែអានេះស្គាល់ផ្កាគឺអញ្ចឹង ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាកុំច្រឡំជាមួយកញ្ចក់អណ្ដើកណា បាទ ហ្នឹងហើយមើលឆ្នាំនេះនឹងស្វែងរកផ្កាវាឲ្យឃើញហើយដើម្បីថតបញ្ជាក់ ព្រោះអត់មានអ្នកគេថតទេហើយក៏អត់មានអ្នកណាផ្ទៀងផ្ទាត់ដែរខ្ញុំផ្ទៀងផ្ទាត់ខ្ញុំព្យាយាមអង្កេតច្រើនណាស់បានខ្ញុំយកមកនិយាយហើយក៏មិនទាន់ថាត្រូវដែរអញ្ចឹងក៏ទាមទារថាបងប្អូនជួយខមមិនហាចេញយោបល់ដែរជួយគុំយោបល់មកហ្នឹងហើយហើយអ្វីដែលខ្ញុំរកឃើញហ្នឹងគឺតែប៉ុណ្ណឹងបាទ ហើយលក្ខណៈមើលមកខុសគ្នាទេលក្ខណៈស្លឹកគឺអត់ខុសគ្នាទេខុសត្រង់តែសម្បល់ពោវានេះអានេះវាដិតជាងហើយផ្កាអញ្ចឹងអញ្ចឹងអាមួយទៀតផ្កាដែរតែមើលអត់តាន់ហើយទម្រង់ផ្កាចេញមកដូចគ្នាអញ្ចឹងអាគល់នេះតែការនោះវារយបាត់ទៅមើលអត់តាន់នៅក្នុងដបស្ដុកតែមើលឆ្នាំនេះរោវាឃើញហើយព្យាយាមមើលពិនិត្យវាថាផ្កាវាទម្រង់ដូចគ្នាអញ្ចឹងដែរឬអត់ហើយពោអី มันแดงกาลาอาชนามเติ้งตวงปกาเปาะใบตองเหมือนปูเรียงกะมากะมาเจ้ดิอันนี้ปูเรียงกะมากะมาเด้อนั่นให้ดาวมิจ้ะดาวมิอดคอกเนี่ยเด้คอกเนี่ยแต่สลักให้สลักตํารงเวงไอ้ยีรูปเรียงเรื่องโดยขึ้นไปบัดวิเคราะห์ตาสมบัติโปได้ให้บ้องปูนจังจะบ้าเติมมือเติมครูนายเติมปั้นได้ปูประเภทนั้นเติมใครปรังวิอดโรดเคยเด้บ้องปูนเติมใครภาษาเติมใครอุทธรณ์ใครเปิลใครใบเติมเคยไง ហើយបើសិនជាទៅខែលាក់ភ្លៀងចេះអាចឃើញផ្កាចាំថតឲ្យខ្ញុំមើលផងពួកខ្ញុំធ្វើអីគឺចង់ឲ្យច្បាស់ទាំងអស់គ្នាហើយយើងជាយាមអង្កេតទាំងអស់គ្នាពួកអត់មានចាស់បុរាណនៅសល់មកណែនាំទៀតទេអញ្ចឹងយើងមានក្មេងនឹងស្ដៅជ្រាវសាថ្មីទៅហើយចែកម្លេងនេះតិចតិចទៅអញ្ចឹងអានេះគឺខ្ញុំហៅប្រទាលបាយផ្សែងគុណប្រយោជន៍វាផ្នែកឱសថប្រហែលជាឆ្នាំស្ពងព្រោះមើមហិលផ្នែកជំនឿ គឺប្រហាក់ប្រហែលជាមួយនឹងពពកវិលដែរមានន័យថាគេដាំអីណាការពារផ្ទះអីចឹងទៅហ្នឹងហើយហើយអាពួននេះគេដាំគាត់ជាប់ពីមុខផ្ទះដែរណាគេដាំរៀងមុខក៏មុខទៅតែរៀងចំហៀងតិចហើយរៀងខាងខាងណាមិនមែនជាប់ពីមុខទេហ្នឹងហើយបែបផ្សែងមកអរគុណច្រើនមក